ពេលខ្លះជីវិតយើងវាលំបាកមែនតើជីវិតទោះបីជាបងប្អូនហត់នឿយប៉ុណ្ណាក៏ដោយលំបាកប៉ុណ្ណាក៏ដោយតែបងប្អូនត្រូវតែបន្តដំណើរទៅមុខជានិច្ចទោះបីជាដើរបដាយំបដាក៏ត្រូវតែដើរបដាខ្លាចបដាក៏ត្រូវតែដើរនៅក្នុងដំណើរខ្លះនៃជីវិតគឺយើងត្រូវតែដើរម្នាក់ឯងនៅក្នុងដំណើរខ្លះនៃជីវិតទោះបីជាខ្លាចក៏យើងត្រូវតែទៅដែរនៅក្នុងដំណើរខ្លះនៃជីវិតទោះបីជាយើងដួលក៏យើងត្រូវតែក្រោកឡើងដោយខ្លួនឯងព្រោះអ្នកដទៃក៏ដួលដូចតែយើងដែរគាត់តែគេដួលអាចយើងអត់ដឹងអាចគេអត់ប្រាប់យើងមនុស្សគេចង់បង្ហាញតែអ្វីដែលល្អឲ្យយើងដឹងឲ្យយើងឃើញទេប៉ុន្តែគេអាចនឹងមិនបង្ហាញអ្វីដែលមិនល្អអ្វីដែល